一番楽しいんだから大丈夫。ごめんなさい。គាត់សប្បាយចិត្តបានអីលទ្ធផលហាក់អាចនេះឲ្យមកតើអូខេស៊ីមពិធីចាប់ត្រីបងប្អូនចាប់ត្រីនៅស្វាយរៀងមានក្រុមខាងជប៉ុនផងក្រុមខាងឥណ្ឌាផងនេះក្រុមខាងខ្មែរ3ក្រុមបានបានលើកដៃនោះនោះចាប់ដើមទៀងទីទៀងទីទៀងទីអាចចាប់ដើមទៀងទីអើទៀងទីទៀងទីទៀងទីមក1 2 3 អូហូខំមកស្វាយបងប្អូនស្វាយពូធំមកបងប្អូនមិនដឹងថាខាងខ្មែរឬខាងជប៉ុនអ្នកឈ្នះទេមានទាំងជប៉ុនមានទាំងថៃមានទាំងទៀងទីទៀងទីមកទីហើយនៅស្រុកចន្ទត្រាបងខាងស្វាយរៀងត្រីច្រើនក៏វានេះលាក់ផុកបានបានជើងទៅខាងនំតិចម្លប់អត់មានហោតោបគួរណាស់
បងមកចេញចាប់ត្រីបងត្រីមួយបងថាអូលោកមួយទៀតធំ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 អូណូឡើងទៅលើឡើងទៅលើប៉ណ្ណានៃឡើងទៅលើប៉ណ្ណានៃរុលវារុលឡើងទៅលើទៅថៃរស់ថៃរស់ថៃផ្ទួតទៅក្លោចាំទឹកអស់ក្លោអរិយដាក់ចុះទៅចាប់បោះឆ្នោតទេចាប់បោះឆ្នោតទៅបោះឆ្នោតទុកសេចបោះឆ្នោតទៅលើបោះឆ្នោតបោះឆ្នោតបោះឆ្នោតអានចប់ទៅនឹងហ៎បានយូរច្រើនជាងបាទបោះឆ្នោតអានចប់ទៅនឹងមួយទឹកគាត់យកជប៉ុនក៏សុខចិត្តចាញ់មកចាញ់ហើយខាងប៊ីចាញ់ហើយតែហ៎ហ៎ចាញ់ហើយចាញ់ហើយបងអញបបែបងអញបបែកំខាន់ខាងជួមខាងប៊ីព្រមចាញ់អស់ចិត្តណាសួរគាត់មើលគ្រីគ្រូកំតែមកអ៊ីដេស្កាកោខេកាでも、だって、だってこんなに一番、一番、一番汚れて、一番楽しいんだから、大丈夫。こら、こら、すばいちゃって、あいらとファーバーあっちにはいまた。OK、シムズはかまわせですか。ឯងក៏អត់មកទេស្ការទេអត់ទេស្ការទេអូលេបាក់ចាប់បានហើយលេចឹងចាប់ហើយចេះចាញ់ចឹងចឹងគាត់ដាក់ដូចដូចនេះឆ្ងាញ់ដូចដូចហ្នឹងយើងមកខាងឆ្ងាយយើងនេះត្រីហើយមកខាងជប៉ុនហើយគាត់ហាមអត់ប្រត់អត់ព្រមចាញ់ទេមើលហើយមាញ់ហត់ចុងពីណាហត់ចុងពីឯងមាញ់ហត់ចុងពីឆ្ងាញ់ទេបងឯងតាមការសម្រេចចិត្តរបស់ត្រីទេហើយបើឯងចង់មកឥឡូវព្រៃហ្នឹងឯងណាមានអ្នកខំចិត្តទៅអើយអូខេហត់ចុងនេះមកចុងណាថតវ៉ាន់ហ្វូតូចុងនេះណាខាងខ្មែរយើងថតនេះចុងនេះវ៉ាន់ហ្វូតូទៅគេទៅអូខេណាយ៉ានេះវិញចាំត្រីអ្នកមួយនេះយកកាន់វិញកាន់វិញនេះបងណាចាំត្រីមួយដោះចាំត្រីមួយបងៗវ៉ាន់ហ្វូតូOne, two, three.